បាទសូមស្វាគមន៍មកកាន់ channel ខ្ញុំម្ដងទៀតថ្ងៃនេះខ្ញុំបាទសូមមកទានរឿងទាក់ទងទៅនឹងការធ្វើសាររបស់ទេជប៉ុនហើយទាក់ទងនឹងការអប់រំការសិក្សាផងដែរបាទសូមកុំភ្លេចចុចទៅលើពាក្យ Subscribe Like Comment ឬបណ្ដឹងដើម្បីទទួលបាននូវវីដេអូល្អៗបន្តទៀតបាទរឿងថាដូនិងភ្លើងឆេះស្រូវនៅលើភ្នំប្រទេសជប៉ុនគេឃើញមានផ្ទះដ៏តូចមួយសង់ប្រອບនឹងចង្កេះភ្នំក្នុងផ្ទះនោះមានសមាជិក2នាក់រស់នៅគឺថាដូនិងជីតារបស់វានៅតាមល្បាក់ភ្នំជុំវិញផ្ទះរបស់ថាដូមានស្រែជាច្រើនកន្លែងដែលអ្នកភូមិតែងនាំគ្នាធ្វើជារៀងរាល់ឆ្នាំហើយជីតានិងចៅរមែងចូលរួមជួយដល់ក្រុមកសិករទាំងនោះមិនងាយណាយឡើយមកដល់ពេលនេះថាដូមានអាយុប្រមាណជា5ឆ្នាំប៉ុណ្ណោះប៉ុន្តែវាមានសមត្ថភាពខ្ពស់ក្នុងការពិចារណាទៅលើអត្ថប្រយោជន៍នៃដំណាំស្រូវសម្រាប់អាយុជីវិតរបស់ប្រជាជនជប៉ុនស្របជាមួយគ្នានេះលោកតាមានក្រានរំលឹកជារឿយៗដល់ថាដូស្រូវជាអាហារដ៏ចាំបាច់បំផុតសម្រាប់យើងទាំងអស់គ្នាបើសិនជាមានរឿងអ្វីមួយកើតឡើងចំពោះវាយើងប្រកាសជាដាច់ពោះស្លាប់ជាមិនខានពីព្រោះយើងគ្មានអ្វីបរិភោគទេថាដូមិនចង់ដាច់ពោះស្លាប់ទេហេតុនេះហើយបានជាវាត្រេកអរណាស់នៅពេលឃើញស្រូវចាប់ដើមទុំនិងឃើញរដូវជំរោតខិតជិតចូលមកដល់នៅថ្ងៃមួយនេះពេលរសៀលបន្តិចមានហេតុការណ៍មួយកើតឡើងគួរឲ្យតក់ស្លុតដំបងគេឃើញជីតាថាដូឈោខាងក្រោយស្រែអេភ្នែកទាំងគូរបស់លោកតាបាញ់ឈ្មោះតរោកសមុទ្រស្រាប់តែទឹកមុខលោកតាឡើងស្លេកស្លាំងជាបន្ទិននោះគាត់ស្រែកយ៉ាងព្រាត់សំឡេងទៅកាន់ថាដូថាចៅឯងរត់ឲ្យលឿនទៅយកមេឈើដែលកំពុងឆេះនោះមកឲ្យតាឆាប់ឡើងឮដូច្នោះថាដូក៏ប្រញាប់ប្រញាល់រត់សំដៅភ្នក់ភ្លើងហើយក៏កាន់មេឈើមួយមេដែលមានរងើក្រហមច្រាលមកអោជីតាវាភ្លាមនោះលោកតាក៏បោះមេឈើនោះចូលទៅក្នុងស្រែធ្វើឲ្យស្រូវឆេះឡើងមួយរំពេចគាត់បានបញ្ជាថាដូឲ្យធ្វើកិច្ចការដល់នេះទៀតថាដូនឹងឆ្ងល់នឹងទង្វើរបស់លោកតាយ៉ាងខ្លាំងវាបោះជំហានស្ទើរមិនរួចវាយំរួចសួរបញ្ជាក់លោកតាកំពុងដុតស្រូវហើយណាលោកតាគ្រាន់តែងក់ក្បាលតែគ្មានចាប់អារម្មណ៍ចំពោះសម្ដីថាដូឡើយហើយនៅតែប្រើថាដូឲ្យដុតស្រូវនៅគ្រប់ជ្រុងស្រែទៅទៀតគ្រានោះតែស្រែដែលធ្លាប់តែឃើញស្រូវក្រហមទុំក៏ប្រែជាមានពណ៌ខ្មៅគ្រប់ដំដប់ដូចផ្សែងខ្មួលខ្មាញ់អណ្ដែតទៅលើអាកាសទិដ្ឋភាពនេះបានធ្វើឲ្យអ្នកភូមិទាំងចាស់ទាំងក្មេងនាំគ្នារត់ឡើងមកលើភ្នំដើម្បីពន្យល់រត់ភ្លើងអគីភ័យជួយស្រោចស្រង់ដល់វត្ថុដ៏មានតម្លៃសម្រាប់ទ្រទ្រង់អាយុជីវិតរបស់ពួកគេក្រាន់តែឡើងមកដល់ស្រែភ្លៀងបរោះម្នាក់មានមេធំបានសួរទាំងកំហឹងទៅកាន់លោកតារបស់ថាដូហើយអ្វីបានជាមានរឿងនេះកើតឡើងតើអ្នកណាជាអ្នកប្រព្រឹត្តប្រាប់មកលោកតាបានឆ្លើយមួយមួយទៅកាន់បរោះនោះខ្ញុំជាអ្នកប្រព្រឹត្តបរោះមេធសួរបន្តទៀតហើយអ្វីហើយអ្វីលោកតាបានចង្អុលទៅសមុទ្រអ្នកស្រុកមើលតាមដៃគាត់ឃើញរលកដ៏ធំសម្បើមមួយកំពុងបោះពួរយ៉ាងលឿនស្លេវសំដៅមករកភូមិអ្នកស្រុកពួកគេឈរត្រឹងគ្មានសំកំរើកឬនិយាយស្ដីអ្វីឡើយទឹកបានរត់រំលងភូមិនោះបោកផ្ទប់ចង្កេះភ្នំលាក់យ៉ាងខ្លាំងប្រជាជនមានទឹកមុខតក់ស្លុតនឹកព្រួយកង្វល់ព្រោះឃើញភូមិរបស់ខ្លួនទាំងមូលនៅក្រោមទឹកទីបំផុតទៅពួកគេយល់អំពីមូលហេតុដែលនាំឲ្យលោកតាសម្រេចចិត្តដុតស្រូវបាទរឿងនេះគឺបានចប់ត្រឹមនឹងគឺនិយាយអំពីការជួយសង្គ្រោះជីវិតអ្នកភូមិរបស់ប្រទេសជប៉ុនដែលបណ្ដាលមកពីការយាយីនៃទឹកសមុទ្រការទឹកជន់ជន់លិចទៅលើភូមិបាក់បោកលើភូមិធ្វើឲ្យភូមិខ្ទេចអស់ប៉ុន្តែសំណាងល្អដោយបានលោកតានឹងប្រើវិធីសាស្ត្រមួយដើម្បីជួយសង្គ្រោះទាំងអស់គ្នាព្រោះតាគឺគាត់ជាអ្នកនៅលើភ្នំហើយ
ประชาชนมวยจำนวนนู้ตามจะแก่พนมนั่งไงตอนเปิดตึกสมบทบ่อหม้อปุ่นหนึ่งอัดเคยเตะประชาชนอัดเคยเตะตัวละก่อนนั่นเลยจึงแก่พนมหรือบ่าพนมนั่งไงมันมือตัวเคยโดยฉะนั้นกดประวัติศาสตร์มวยดมใบประไม้ประโมนและสระงหนึ่งไงล่างมาเลยกับปุ่นพนมโดยพอดรถนะรถตึกจึงมวยเราสหายนี่บาร์เรื่องนึงคือบาร์มันจบตรงนั้นให้เมียนกาวผมจะได้ทำการช่วยสังเคราะห์นี่บาทสมกุลสมคอมพลีทเลือกเพื่อ subscribe ไลค์คอมเมนต์ให้หนึ่งหลังหนึ่งใบตัวบ้านหนึ่งการสนับสนุนวิดีโอทำไมต้องต่อติด